សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាទៅលេងនៅសួនកំសាន្តមួយកន្លែងនៅថេគូនៅក្នុងភូសានយើងនឹងឯងហើយឥឡូវនេះយើងកំពុងធ្វើដំណើរទៅជិះឡានក្រុងដើម្បីទៅភូសានយុកហើយយើងជិះបដើមកស្ទុះមកគឺមកដល់ភូសានយុកហើយអ្នកទាំងអស់គ្នាហើយមកភូសានយុកនេះដែរគឺយើងមកត្រូវទិញសំបុត្ររថភ្លើងដើម្បីជិះតទៅថេគូដោយសារខ្ញុំនៅខាងចុងខ្វាន់ដូច្នេះហើយយើងត្រូវជិះរថភ្លើងទៅឆ្ងាយដែររយៈពេលដូចជា2ម៉ោងដែរម៉ោងជាងអ្នកទាំងអស់គ្នាហើយនៅតាមផ្លូវគឺយើងមើលទេសភាពស្អាតមែនទែនឥឡូវនេះយើងបានមកដល់ថេគូយុកហើយឥឡូវយើងត្រូវជិះតាក់ស៊ីទៅបន្តបន្ទាប់ពីយើងមកដល់កន្លែងហ្នឹងគឺយើងថតរូបពីប៉ុស្តិ៍ទុកជាអនុស្សាវរីយ៍ទៅហើយយើងជិះតាក់ស៊ីមកដល់សួនកំសាន្តហើយអ្នកនរគ្នាគឺប៉ុន្តែខ្ញុំអត់ចេះអង់គ្លេសទេខ្ញុំភ្លេចឈ្មោះកូរ៉េនៅហ្នឹងហើយអ្នកនរគ្នាហើយគេហៅថាម៉េចទេព្រោះទៅតាមឆ្នាំមុនដែរហើយទិដ្ឋភាពក្នុងហ្នឹងគឺស្អាតតែនេះគឺជាខ្លោងទ្វារគេទេមុននឹងចូលយើងត្រូវទៅទិញសំបុត្រដើម្បីចូលទៅក្នុងដើម្បីតែមើលអ្នកនរគ្នាសំបុត្រហ្នឹងដូចជាម្នាក់30000វ៉ុនជាងអ្នកនរគ្នាដោយសារតែយូរពេកទៅភ្លេចតម្លៃសំបុត្រប៉ុន្តែគឺកាលហ្នឹងគឺមានការ IBK គឺមានចុះ discount ឡើង 50% អ្នកនរគ្នាឥឡូវយើងមកតាមផ្លូវមើលគេមានឡានតាំងនៅតាមផ្លូវចឹងស្អាតមែនតើមែនតើហើយនៅរដូវក្តៅហ្នឹងគឺគេដាក់បាញ់ទឹកនៅពីលើចំហាយតិចអន្តរគ្នាដូចនៅហេនទេដែរហើយខាងលើគេឌីគ័រស្អាតមែនតើតើពេលយើងដើរមួយស្ទុះធំមកគឺរៀងហត់ដែរអ្នកនរគ្នាអាសាគេធ្វើនៅលើភ្នំចឹងសួនកំសាន្តគេប៉ុន្តែភាគច្រើននៅកូរ៉េអ្នកនរគ្នាដឹងហើយគឺសបោតែភ្នំរកកន្លែងដីទំនាបឬក៏ដីស្មើឲ្យល្អវាអត់ឃើញចឹងអ្នកនរគ្នាហើយឡានទាំងអស់ហ្នឹងអ្នកទាំងអស់គេស្គាល់អត់ខ្ញុំអត់ស្គាល់ប្រភេទជាប្រភេទឡានអីគេហើយគឺជាឡានស៊េរីចាស់ចាស់គេយកដាក់តាំងស្អាតម្យ៉ាងដែរហើយអាពេលហ្នឹងគឺយើងទៅរៀងងាយដែរគ្នា4នាក់ហ្នឹងជិះរកបានទៅដល់ច្រើនម៉ោងដែរដល់ហ្នឹងប្រហែលជាម៉ោង2:73ហើយឥឡូវយើងបានចូលមកដល់ក្នុងហើយហើយនេះគឺជាផ្ទះផ្ទះខ្មោចយើងអាចចូលទៅមើលបានប៉ុន្តែដូចជាបងអស់ម្នាក់ម៉ាននេះខ្ញុំភ្លេចហើយយើងថ្លៃដែរឥឡូវយើងមកស្ដាប់សលេងខ្មោចគេមើល 오. 오. 자, 이리는. 이거 창문, 매콤하게. 태우지 않아, 이거. 나도 còn lại gọi để phá một lần. Wow. មកនៅកូរ៉េប៉ុនពេលហ្នឹងរឿងភ្ញាក់ភ្ញាក់ដែរប៉ុន្តែយើងមើលតាមផ្លែប្រហែលនាទីគឺដើរផុតឲ្យរៀងទូចដែរអញ្ចឹងវាអត់ធំទេហើយយើងដើរចេញមកក្រៅមកមើលផ្កានេះរីកគូស្គីពេញហ្នឹងតាមតែហើយខេត្តហ្នឹងគឺខេត្តក្តៅហើយមកមើលអាគេជាអានេះលាក់លាក់គេជិះលើហ្នឹងវាលោតមកអោបគ្នាអញ្ចឹងហើយវិជានេះវិញគឺវិជិះទៅគឺយើងអាចមើលទេសភាពបានស្អាតមើលទៅក្រោមអញ្ចឹងខ្សែរ៉ូតអានេះវានៅលើកំពូលភ្នំញ៉ាំបានជិះអាហ្នឹងសារវានៅខ្ពស់ទៅហើយដល់ម៉ោងពេលល្ងាចផងដល់ម៉ោងផ្ទះបើនេះអត់បានជិះបណ្ដោយដោយសារវាមិនអត់បានជិះសារហ៊ានជិះហ្មងវាខ្ពស់ពេកវាទៅលឿនពេកមនុស្សគ្រៀងខ្សោយបេះដូងហ្មងណាហ៊ានជិះសារមុនហ្នឹងបានជិះអាមួយនោះវាវិលដូចកទេឡង ហើយមកឃើញនេះរឿងភ័យដែរប៉ុនបងបងមកជាមួយគ្នា4នាក់3នាក់ហ្នឹងគេបានជិះអាហ្នឹងខ្ញុំអត់ហ៊ានជិះបាទខ្ញុំខ្លាចខ្លាចអត់បានជិះទេភាសាមុនហ្នឹងខ្ញុំបានជិះអាមួយនេះជិះនេះចង់ក្អួតរំបានដល់ម៉ោងវាឈប់មកឡើងពុលផ្សែងអស់លេងបើអានេះវិញក៏ឃើញភ័យដែរណាហ៊ានជិះវាលើកជើងឡើងលើចឹងហើយវីដេអូក៏មានតែប៉ុណ្្នឹងឯងសង្ឃឹមថាយើងបានជួបគ្នានៅវីដេអូក្រោយអរគុណតោះគ្នាបាយបាយ See you again.